និយាយទៅការរៀបម៉ាស៊ីនទឹកបងវាមិនមែនតែបានតែស្អាតទេយើងបានតែ performance វាបានតែស្អាតកុំគិតថាម៉ាស៊ីនទឹករៀបទៅបានតែល្អមើលតែ performance អត់ខ្លាំងហ្នឹងបងអានេះខ្លាំង performance ហើយក៏ស្អាតទៀតហើយសំខាន់សួរថាក្តៅអត់វាអត់ក្តៅទេតែតែយើងប្រើ3ហើយយើងប្រើតែ i7 14 700K ទេបងចង់ដាក់ដល់ i9 និតក៏បានដែរសម្រាប់ពេលពេលបើកភ្លើងប៉ុណ្ណឹងជាមួយសម្រាប់ពេលពេលបិទភ្លើងកែតែសើចដែររកបើកភ្លើងវិញមកជំរាបសួរបងហ្នឹងថ្ងៃនេះខ្ញុំមានម៉ាស៊ីនទឹកចង់ធ្វើការបង្ហាញហើយសម្រាប់ម៉ាស៊ីនទឹកហ្នឹងដែរវារត់តែប្លែកជាងរដងទៀតដោយសារតែថ្ងៃនេះ perform យើងក៏អែមហើយយើងមានជាមួយនឹងគ្រឿងស្អាតស្អាតទៀតបងខ្ញុំនឹងថាម៉ាស៊ីនថ្ងៃហ្នឹងយើងលេងគ្រឿងមិនខ្លះអាចមើលមកខ្ញុំបានមកបងថ្ងៃហ្នឹងដែរកាសយើងធ្ងន់តិចខាងធំថាថ្ងៃហ្នឹងយើងប្រើ case ស៊េរីពួក Lian Li O11 Vision ប៉ុន្តែនេះជាភេទ O11 Vision Compact វាចេញក្រោយហើយពណ៌នេះបងបងអាចចាប់ radiator លើបានមកឈប់ថាចំអាខាងលើកញ្ចក់នោះយើងចាប់ radiator មិនទៅព្រោះខាងនេះយើងទិញមកគេឲ្យស្ទះលើពីរគេឲ្យដៃមួយកញ្ចក់មួយបើមិនយើងចង់ចាប់ radiator ខាងលើយើងដាក់អាស្ទះលើដៃទៅតែនេះសាយើងរៀបទឹកហើយយើងចង់បានវារបៀប minimalist យើងដាក់អាកញ្ចក់ទៅពេលយើងរៀបទឹកមកវាឃើញមើលពីលើមើលពីចំហៀងមើលពីខាងណាក៏ឃើញដែរអញ្ចឹងយើងឃើញ component ណាស្អាតៗរបស់យើងទៀតហើយនិយាយពី component ស្អាតហ្នឹងដែរឆុងបងខ្ញុំមកសិននិយាយពី water block មុនមកណា water block ហ្នឹងដែរយើងប្រើសេរីពួក ROG Ryujin អានេះ Ryujin 3 water block ពណ៌សបងហើយសេរីពួក Ryujin ហ្នឹងដូចអា cooler ដែល liquid cooler ចឹងយើងអាចសេរីយើងអាចដាក់ GIF video រូបភាពអីអាច custom បានហើយយើងចង់មើល temperature ក៏បានដែរតែបើសិនយើងយកហ្នឹងវាមើល temperature វាអត់ចំណេញស្អីយើងមានអា screen លើនេះមួយទៀតហើយបើនិយាយពី screen វិញបងម៉ាស៊ីននេះមាន screen ច្រើនមែនតើដល់តែ5មើលនៅ LCD 1នៅកន្លែង water block 2នៅលើនេះអាវែង3ហើយនឹងនៅចំហៀងនេះទៀតនេះពីរនេះទៀតវា5អញ្ចឹងបងអ្នកមានសង្សារច្រើនអីមានសង្សារ5នេះឲ្យដាក់រូបបងអូនណា1 2 3 4 5អ្នកល្មមហើយបើសិនយើងរត់ទាំងមុខអន្តើទៀតដាក់បាន6នាក់ហ្មងហ្នឹងហើយតោះឥឡូវយើងតមកស្វែងយើងវិញចឹងសម្រាប់ motherboard ហ្នឹងដែរយើងប្រើស៊េរីពួក Z790 អានេះដូចជា Z790 កតុយ A អានេះ Gaming Wi-Fi 2បងហើយយើងប្រើជាមួយនឹង Wi-Fi 7ទៀតហើយ Wi-Fi 7ដោយអង្គតាជាងពួកយើងអាចដោតនៅខាងក្រោយយើងបានបងបងអាចដាក់ទៅវាឆក់នៅចប់ខាសហើយសម្រាប់ RAM ហ្នឹងដែរយើងប្រើស៊េរីពួក RAM G Skill ប៉ុន្តែ G Skill នេះយើងមិនប្រើស៊េរីពួក model Trident បងយើងប្រើ G Skill រៀបចោហ្នឹងហើយរៀបចោអា M5 នេះអាហ្នឹងស៊េរីពួក DDR5 វាពណ៌សក្រាហ្វិកនេះយើងប្រើជាមួយនឹង Starjet Ti Super Starjet Ti Super នេះយើងប្រើបោះ Gaming X Slim អានេះបោះ MSI បង Starjet Ti Super ដូចជា VRAM វា 610G DDR6 CPU ហ្នឹងដែរយើងប្រើជាមួយនឹង i7 ប៉ុន្តែ i7 យើងប្រើស៊េរីពួកកតុយ K ហ្មងអានេះស៊េរី14 700K អាម៉ាស៊ីននេះក៏យកទៅលេងតែហ្គេមដែរដាក់ទៅត្រូវហ្មងការលេងគ្រឿងម៉ាស៊ីនហ្នឹងវិញដូចថាបងឃើញចឹងសម្រាប់កង្ហាលសម្រាប់ cooler សម្រាប់ pump សម្រាប់អីយើងលេងសិតស៊េរីពួក brand ទាំងអស់ដូចកង្ហាលហ្នឹងដែរយើងប្រើ Lian Li អានេះគឺស៊េរី SL Infinity អាមាន LCD បងខាងក្រោមនេះក៏យើងប្រើស៊េរីពួក Lian Li ដែរក៏ដល់យើងប្រើពណ៌ហ្មងប៉ុន្តែទឹកហ្នឹងម្ចាស់គាត់សុំថ្លាទឹកថ្លាពេលចាំងភ្លើងមកឃើញឡើង clean ហ្មងវាថាភ្លើងចង់ដាក់ពណ៌អីបានប្រើទឹកថ្លាចំណេញមួយថងថាចង់ដូរភ្លើងដាក់ពណ៌អីឃើញទឹកពណ៌ហ្នឹងវាចំណេញថងចឹងការរត់ទៅយកអីអត់ធ្វើឲ្យស្កេះស្កាសពេកទេដោយសារយើងលេង component ច្រើនយើងលេងគ្រឿងច្រើនបើសិនយើងធ្វើយកឲ្យស្កេះស្កាសវាបាត់សម្រាប់សយោយើងធ្វើម៉េចឲ្យវា minimalist តាមដែលអាចធ្វើបានហើយសម្រាប់ការលេងគ្រឿងហ្នឹងដែរដូច streamer plus អីយើងលេងពីរខ្សែដូចរដងចឹងអាហ្នឹងពីយ៉ាងគ្នាមួយគូមួយគូចឹងឯងមកអាចដូរភ្លើងដូរអីលើ L connect បានសេរី app software ហ្នឹងមិនមែនតែ streamer plus មកទាំង Lian Li ទាំងអស់ហ្នឹងគឺអាចដូរបានអស់ power supply ក៏យើងប្រើសដែរបើមិន power supply Corsair អានេះ RM 850បងបងបានឃើញចឹងនេះហើយនេះមាន modular មានអីដែរអា850ហ្នឹងការរៀបម៉ាស៊ីនទឹកបងវាមិនមែនតែបានតែស្អាតទេយើងបានតែ performance វាបានតែស្អាតកុំគិតថាម៉ាស៊ីនទឹករៀបទៅបានតែល្អមើលតែ performance អត់ខ្លាំងហ្នឹងបងអានេះខ្លាំង performance ហើយក៏ស្អាតទៀតហើយសំខាន់សួរថាក្តៅអត់វាអត់ក្តៅទេតែតែយើងប្រើ3ហើយយើងប្រើតែ i7 14 700K ទេបងចង់ដាក់ដល់ i9 និតក៏បានដែរការមើល temperature វិញបងចង់ស្រេចមើលនៅលើ water block ហ្នឹងក៏បានខាង screen ខាងលើក៏បានពីរនេះយើងអាច custom បានដូចគ្នាហ្នឹងយើងមានដល់តែ5 screen ចឹងបងអាចលេងបានមួយស្លាយតាមដាក់រូបអីក៏បានដែរសម្រាប់ពេលពេលបើកភ្លើងប៉ុណ្ណឹងជាមួយសម្រាប់ពេលពេលបិទភ្លើងកែតែសើចដែររកបើកភ្លើងវិញមក OK បងចាំវីដេអូមិនតែប៉ុណ្្នឹងទេហើយយើងនឹងជួបគ្នានៅវីដេអូក្រោយជាមួយវីដេអូប្លែកៗទៀតអរគុណ bye bye.